iPad នេះគឺធំខ្លាំងមែនតើបងប្អូនអ្នកគ្នាគឺធំខ្លាំងមែនតើបងប្អូនមើលដៃខ្ញុំហើយនឹងខ្ញុំប្រៀបធៀបមួយ iPad ហ่าបងប្អូនគឺ iPad នេះបើសិនបងប្អូនឃើញក្នុងវីដេអូអាចគិតថាវាមិនធំអីណាណាតែបើសិនបងប្អូនបានឃើញ iPad នេះគឺខាងក្រៅគឺដឹងតែផ្សាយថាវ៉ាវគឺធំមែនតើអញ្ចឹងហើយ iPad នេះដែរគឺវារើសម្ចាស់មិនមែនមនុស្សធម្មតាមនុស្សទូទៅយក iPad នេះយកទៅប្រើទេដោយសារវាធំវាអាចរៀងប្រមាក់យកតាមខ្លួនប៉ុន្តែលក្ខណៈពិសេសរបស់វានឹងគឺវាស្រួលមើលបងប្អូនអ្នកនេះគឺវាធំហើយអេក្រង់វាដល់ទៅ 12.9 អ៊ីងហើយ speaker របស់វាគឺមានដល់ទៅ4គ្រាប់ហើយលក្ខណៈពិសេសរបស់វានឹងគឺត្រង់ថាវាធូរថ្លៃ iPad នេះគឺប្រភេទពួក 12.9 ដែលធូរថ្លៃជាងគេបំផុតនៅក្នុងចំណោម iPad Pro 12.9 ទាំងអស់មូលហេតុដោយសារតែវាសេរីហៀងទៀបឬក៏អាចនិយាយបានថាសេរីហៀងចាស់ហើយបងប្អូនអ្នកគ្នាអានេះគឺប្រភេទ iPad Pro 12.9 ចំនួនទី1 iPad នេះដែរគឺជាប្រភេទ iPad ដែលរត់នៅលើ version 16អញ្ចឹងសម្រាប់ version 16បងប្អូនអ្នកគ្នាគឺវាទៅតែថ្មីថ្មីដែរទេដែលវាឈប់ទទួលបាន update បងប្អូនអ្នកគ្នា version ចុងក្រោយឥឡូវហ្នឹងគឺ version 17 iPad នេះវារត់នៅលើ version 16អញ្ចឹងគ្រប់ appគ្រប់ហ្គេមទាំងអស់គឺ support ប៉ុន្តែបើសិនជាយើងយក iPad នេះយកទៅអូហ្គេមវាអាចរៀងតឹងបន្តិចហើយសម្រាប់ប្រភេទ iPad នេះប៉ុន្តែវាបាន RAM ធំដល់ទៅ 4G ហើយ storage របស់វាគឺ 128G iPad ទាំង3គ្រាប់នៅមុខបងប្អូនរបស់គ្នានឹងគឺ storage 128G ទាំងអស់ RAM វា 4G ទាំងអស់ performance វាល្អគ្រាន់បើបងប្អូនរបស់គ្នា speaker វាគឺសាហាវ speaker stereo 4គ្រាប់ឮខ្លាំងមែនតើឮព្រោះហើយអេក្រង់វាធំគឺសម្រាប់អ្នកដែលគាត់មានការងារបែបត្រូវមើលច្រើនដូចជាត្រូវបង្ហាញរូបភាពត្រូវមើលកាមេរ៉ាសុវត្ថិភាពឬក៏ចូលចិត្តមើលវីដេអូអីអានឹងគឺខ្ញុំណែនាំខ្លាំងមែនតើហើយតម្លៃរបស់វាគឺត្រឹមតែ200ស្ដាងទេបងប្អូនអ្នកនេះ200ស្ដាងខ្ញុំហ្វ្រីគ្រឿងឲ្យមកឈុតទៀតសម្រាប់តម្លៃហ្នឹងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ត្រូវការណាប្រភេទពូ iPad Pro 12.9 ហើយខ្ញុំបញ្ជាក់អីវ៉ាន់នេះគឺប្រភេទពូbypass sim wifi បងប្អូនអ្នកគ្នាដោយសារតែម៉ាស៊ីននេះវារត់នៅលើ version ចុងក្រោយឯងអញ្ចឹងទោះបីជាម៉ាស៊ីននឹង bypass ក៏ដោយបងប្អូនមិនបាច់ចាំខ្វល់ទេហើយ bypass គឺខ្ញុំ free ធ្វើឲ្យរហូតទោះបីបងប្អូនយកទៅរាយក៏ដោយក៏ខ្ញុំ free ធ្វើឲ្យជារៀងរហូតមកមួយជីវិត free តនីតតទៅនឹងរឿង iCloud អត់ឡងជាប់មកវិញហើយបើសិនបងប្អូនយកទៅរាយគឺខ្ញុំធ្វើ free ឲ្យជារៀងរហូតខ្ញុំថា free រហូតរហូតដែរបើមិនជឿទិញអីវ៉ាន់នឹងហើយស្អែកឡើងយកទៅរាយហើយយកមកគឺខ្ញុំធ្វើឲ្យ freeโอเคអញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ជាមួយនឹងប្រភេទពូ iPad Pro 12.9 ប្រភេទពូ 128G SIM Wi-Fi នេះបងប្អូនរស់រន់តិចអាវ៉ាន់មានតិចមែនតើគឺមានតែ3គ្រាប់ទេអាវ៉ាន់នេះស្អាតបងប្អូនអ្នកនេះស្អាតអាវ៉ាន់សិតតែមកទឹកមកពីក្រៅបងប្អូនកម្រមានអ្នកយកមកបងប្អូនអើយយកមកពីក្រៅមកក៏រៀងប្រប៉ាក់ដែរមូលហេតុដោយសារតែវាធំហើយវាធ្ងន់ណាបងប្អូនអ្នកនេះវាធ្ងន់អញ្ចឹងសម្រាប់បងប្អូនដែលគាត់មានតម្រូវការរឿងរបៀបមើលច្រើនណាតើតុងការមើលច្រើនគឺខ្ញុំ recommend iPad នេះអូខេអរគុណច្រើន